ក្រៅពីលាបមុខតើ toner យើងអាចប្រើអីគេបានទៀតសួស្តីខ្ញុំសមាលីរ៉តេកូឌីដូច្នេះថ្ងៃនេះយើងនឹងមកនិយាយអំពី toner ទី1គឺប្រើសម្រាប់ដល់សម្ណាំបន្ថែមដល់មុខដែរអ្នកទាំងអស់គ្នាអាចដាក់ជាមួយនឹងសិលីកាតុងក៏បានឬមួយក៏អ្នកទាំងអស់គ្នាអាចចាក់ផ្ទាល់ជាមួយបាតដៃហើយតបថ្នមថ្នមនៅលើមុខហើយការតបបែបនេះអ្នកទាំងអស់គ្នាអាចធ្វើពី2ទៅ3ដងគឺអាស្រ័យលើអ្នកទាំងអស់គ្នាបើសិនជាចង់ផ្ដល់សម្ណាំកាន់តែខ្លាំងគឺយើងអាចដាក់ពី3ទៅ4ដងទី2គឺប្រើសម្រាប់ធ្វើជាម៉ាស់សម្រាប់បិទមុខដែរអ្នកទាំងអស់គ្នាចាក់ toner នៅលើសម្លីសម្រាប់ជូតមុខហើយបិទឲ្យសពផ្ទៃមុខហើយទុកប្រហែលជា5ទៅ10នាទីហើយបន្ទាប់មកយើងអាចដកចេញហើយលាបជាមួយ skin care ដទៃទៀតចំណែកទី3គឺយើងអាចចាក់ toner ដែលយើងមានចូលទៅក្នុង spray សម្រាប់យើងបាញ់ដែល toner នេះគឺនៅពេលអ្នកទាំងអស់គ្នាដាក់ចូលក្នុងដប spray បែបនេះអ្នកទាំងអស់គ្នាអាចបាញ់នៅពេលដែលមុខមានអារម្មណ៍ថាក្តៅឬមួយក៏ទៅមកពីចេញពីត្រូវថ្ងៃឬមួយក៏ពេលដែលអ្នកទាំងអស់គ្នាចង់ refresh នៅមុខរបស់យើងហើយម្យ៉ាងវិញទៀតអ្នកទាំងអស់គ្នាអាចបាញ់ក្រោយ make up ផងដែរព្រោះអីវាធ្វើឲ្យ make up អាចជាប់បានយូរនេះគឺជាវិធីទាំង3ក្នុងការប្រើប្រាស់ toner តើអ្នកទាំងអស់គ្នាមានវិធីអីផ្សេងទៀតដែលកាន់តែពិសេសជាងនេះចែករំលែកទាំងអស់គ្នាជាមួយនឹងខ្ញុំហើយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ